ซ้อมខ្នោរបស់យើងឆ្អិនហើយបងប្អូននិយាយពីថាផ្សែងហុយៗក្លិនឡើងឈ្ងុយឡប់តែម្ដងហើយនឹងខ្ញុំវិចបានប្រមាណនំដែរចំពោះរសជាតិឆ្ងាញ់អាចទទួលយកបានណាបងប្អូនខ្ញុំធ្វើលើកមុនរៀងសាបតែសារនេះល្មមឆ្ងាញ់តែម្ដងធ្លាប់ធ្វើពី3ដងដែរបងប្អូនអញ្ចឹងកុំឲ្យរងចាំយូរទៅធ្វើមួយនឹងខ្ញុំទាំងអស់គ្នាត្បូងយើងដាក់ត្រាំកតណើបសិនមកណាកតណើបនេះនឹងខ្ញុំប្រើចំនួន1គីឡូនេះខ្ញុំប្រើម៉ាកនេះហើយគ្រាប់វែងនឹងកតណើបនៅស្រុកខ្មែរយើងអញ្ចឹងបន្ទាប់ពីត្រាំពី3ម៉ោងរួចហើយយើងចាប់ផ្ដើមលាងពី3ទឹកណាបងប្អូនលាងហើយចាំយើងសម្រោះទឹកឲ្យស្ងួតសិនពេលដែលលាងហើយយើងចាក់ដាក់កញ្ច្រែងឬក៏ឲ្យយើងឲ្យស្រោះទឹកសិនណាបងប្អូនចាំយើងយកទៅបន្តធ្វើទៀតហើយចំពោះគ្រឿងផ្សំបន្ទាប់មានខ្នោកំប៉ុងបើសិនជាបងប្អូនមានខ្នោស្រស់ក៏ប្រើទៅណាតែនឹងខ្ញុំអត់មានក៏ប្រើខ្នោកំប៉ុងខ្នោនេះនឹងខ្ញុំប្រើចំនួន1កំប៉ុងបងប្អូនចង់បានខ្នោសាច់ច្រើនអញ្ចឹងណាយើងដាក់2កំប៉ុងអីទៅហើយចំពោះទឹកវាខ្ញុំអត់ចោលទេគឺយកមកធ្វើជាមួយនឹងនំរបស់យើងស្ករនេះខ្ញុំប្រើស្ករអំពៅអញ្ចឹងណាបងប្អូនចំនួន1កូនចានកន្លះនឹងខ្ញុំធ្វើ2ដងឲ្យបងប្អូនរៀងសាពួកឲ្យខ្លាចផ្អែមពេកតែសារនេះអត់ទេបងប្អូនលាយគ្រឿងត្រូវមែនតែនហើយរសជាតិឆ្ងាញ់បន្ទាប់ពីយើងកូរបាញ់មិញហ្នឹងបងប្អូនត្រូវថែមអំបិលអីមកកន្លះស្លាបព្រាកាហ្វេទៀតទៅណានេះនឹងខ្ញុំយកខ្នោមកហាន់បងប្អូនហាន់ជាចំណិតតូចៗចឹងទៅហើយបងប្អូនមានដូងអាលាក់ទឹកយើងយកដូងអាលាក់ទឹកកោសលាយក៏បានដែរក្លិនរត់តែឈ្ងុយនេះនឹងខ្ញុំប្រើខ្ទិះដូងចំនួន1កំប៉ុងខ្ទិះដូងនេះវាអត់សូវឈ្ងុយដូចខ្ទិះដូងយើងច្របាច់ស្រស់ឲ្យបងប្អូនហើយនឹងសណ្តែកចំនួន1កំប៉ុងអានេះស្លឹកចេកគេឲ្យបងប្អូនហើយដំបូងយើងគោះសណ្តែកសិនមកណាហើយសណ្តែកនេះគេស្ងោរឆ្អិនស្រាប់ហើយយើងគ្រាន់តែគោះហើយដាក់លាងទឹកបន្តិចយើងយកមកធ្វើបានហើយយើងបាច់ចាំស្ងោរអីទៀតទេតែក្នុងនោះរៀងខាប់យើងនឹងខ្ញុំលាងបន្តិចសិនទឹកវានឹងខ្ញុំអត់យកទេចោលចឹងណាបន្ទាប់មកយើងដាក់ខ្ទះបងប្អូនហើយទឹកស្ករដែលកូរបាញ់មិញហ្នឹងយើងចាក់ចូលខ្ទះហ្នឹងមកនេះខ្ញុំមិនដឹងថាធ្វើត្រូវក្បួនឬមិនត្រូវបងប្អូនព្រោះអីអត់ដែរឃើញគេធ្វើអញ្ចឹងក៏ដាក់ខ្ទិះដូងចូលខ្ទិះដូងបងប្អូនចង់ឈ្ងុយដាក់2កំប៉ុងអីទៅហើយស្ករដែលនៅជាប់ចានមិញកលែងដាក់ចូលទៀតទុកទឹករៀងពុះតិចចាំយើងចាក់អង្ករចូលបងប្អូនយើងឆាអង្ករអញ្ចឹងតតែរីងទឹកល្អទៅណាចាំយើងយកទៅធ្វើនំនេះបងប្អូនកូរស្តៀងត្រៀបដែរបងប្អូនតែគ្រាន់ថានេះយើងកូរអង្ករត្រៀបយើងកូរបាយដែលយើងចំហុយហើយអញ្ចឹងណាពេលដែលស្ងួតទឹកប៉ុណ្ណឹងហើយនឹងខ្ញុំដាក់សាច់ខ្នោចូលយើងដាក់ម្ដងតិចកូរអញ្ចឹងទៅឲ្យថែមទៀតអញ្ចឹងណាឲ្យដើម្បីឲ្យសព្វល្អនៅស្រុកនេះចង់ញ៉ាំអីតើធ្វើខ្លួនឯងបងប្អូនណាយើងទិញគេអត់មានលក់ទេហើយបន្ទាប់ពីដាក់ខ្នោចូលហើយខ្ញុំដាក់សណ្តែកចូលដាក់ម្ដងតិចហើយយើងច្បល់ដាក់បន្តិចហើយយើងច្បល់ចឹងណាបងប្អូនសន្សំខ្នោលាយសណ្តែកមួយចឹងរសជាតិឆ្ងាញ់មែនតែនហើយបើមានដូងអាលាក់ទឹកអីកោសដាក់គឺរឹតតែពិសេសហ្មងបងប្អូនដោយសារនេះខ្ញុំអត់មានបន្ទាប់ពីកូរប៉ុណ្ណឹងហើយយើងទុកឲ្យត្រជាក់ណាបងប្អូនចាំយើងយកមកវិចនេះបងប្អូនស្លឹកចេករបស់នឹងខ្ញុំគេឲ្យអញ្ចឹងនៅសល់តូចអញ្ចឹងគេយកមកវិចប្រហើយពួកអីសំខ្នោវាអត់ត្រូវការចំណាយស្លឹកចេកច្រើនដូចសំជ្រូកទេហើយយើងបាច់ចាំដាក់ស្លឹកចេកច្រើនវិចឲ្យចិត្តដូចសំជ្រូកបងប្អូនពួកអីវាយើងយកទៅចំហុយអញ្ចឹងវាអត់ចូលទឹកចូលអីច្រើនដូចសំជ្រូកណានេះបងប្អូនយើងដាក់តាមចំណង់ចំណូលចិត្តទៅបងប្អូនចង់វិចតូចធំឲ្យតាមហ្នឹងទៅណាហើយដោយសារស្លឹកចេកយើងស្ទើអញ្ចឹងហើយក៏អត់ហ៊ានកាត់ក្បាលកតុយចេញចាំយើងវិចហើយចាំកាត់អញ្ចឹងណានេះបងប្អូននឹងខ្ញុំវិចបង្ហាញមួយពីបងប្អូនមើល
ស្លឹកចេកហ្នឹងគេឲ្យបងប្អូនតាំងពីឆ្នាំទៅហើយនេះខ្ញុំវិចបានពីបេះដូងហើយនំសមជ្រូកហើយនឹងនំគមឥឡូវនេះមកវិចសមខ្នោម្ដងរបៀបវិចងាយស្រួលទេបងប្អូនអត់ពិបាកទេគ្រាន់តែយើងនេះយកចង្កឹះអីបុកឲ្យវាណែនសងខាងចឹងណាបងប្អូនចាំយើងកាច់ក្បាលតូចស្អាតបងប្អូនឃើញទេនេះខ្ញុំអត់សូវជំនាញទេខាងចឹងបងប្អូនចឹងយើងចេះតែធ្វើតែបានញ៉ាំចឹងណាបងប្អូនខ្លះក៏វិចស្អាតមកឃើញខ្ញុំវិចចឹងឃើញនឹងឆ្កងភ្នែកណាបន្ទាប់ពីយើងវិចហើយយើងរៀបចំដាក់ឡើងសឹងដើម្បីចំហុយមកណាហើយមុននឹងដាក់ឡើងសឹងហ្នឹងខ្ញុំដាំទឹកឲ្យពុះហើយចាំដាក់ចំហុយបងប្អូនដាំទឹកឲ្យពុះឬមួយក៏យើងដាក់ជាមួយគ្នាតែម្ដងដូចខ្ញុំដាំទឹកឲ្យពុះចឹងណាបងប្អូនមកដាក់ចំហុយណាហើយចំហុយវាអត់សូវយូរទេបងប្អូនប្រហែលជាមិនដល់20នាទីឆ្អិនហើយនំយើងតែបងប្អូនមុននឹងនេះយើងស្រង់បកមើលសិនណានេះបងប្អូនផ្សែងហុយទៅលោមហើយនំដែលយើងវិចស្លឹកចេកឈ្ងុយបងប្អូនតែខ្ញុំនៅនេះស្លឹកចេកវាមិនងាយមានណាអញ្ចឹងអត់សូវបានធ្វើនំញ៉ាំទេហើយនំនេះ5ឆ្នាំ1ឆ្នាំហើយទៅបានធ្វើញ៉ាំនេះខ្ញុំបកឲ្យមើលបងប្អូនថាសាច់ក្នុងមិនវិញយើងចំហុយយើងវាអត់ចូលទឹកដូចស្ងោរទេឃើញទេស្លឹកចេកទួយក៏យើងអាចផ្សំធ្វើបានអញ្ចឹងណាតើអញ្ចឹងមកភ្លក់មកនឹងខ្ញុំទាំងអស់គ្នារសជាតិឆ្ងាញ់ហើយបើសិនជាទុកឲ្យត្រជាក់រសជាតិរឹតតែឆ្ងាញ់បងប្អូនដោយសារនេះនៅក្តៅក្តៅអញ្ចឹងណាវីដេអូហ្នឹងមានតែប៉ុណ្ណឹងទេបើពេញចិត្តកុំភ្លេច share ម្នាក់មួយផងណាជម្រាបលា